ប្រទេសនៃមហាអនុតំបន់ទន្លេមេគង្គពិនិត្យលើការប្រឈមសម្រាប់រក្សានិរន្តរភាពបរិស្ថាន Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាពមហាអនុតំបន់ទន្លេមេគង្គជាតំបន់ពោពេញដោយសក្តានុពលធម្មជាតិប៉ុន្តែបច្ចុប្បន្នកំពុងប្រឈមនឹងការប្រែប្រួលអាកាសធាតុខណៈតាមរយៈកិច្ចប្រជុំលើកទី6ថ្នាក់រដ្ឋមន្ត្រីបរិស្ថានមហាអនុតំបន់ទន្លេមេគង្គដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងក្លាយជាកម្លាំងចលករដ៏សំខាន់ដើម្បីលើកកម្ពស់គុណភាពបរិស្ថាននិងទប់ស្កាត់ការប្រែប្រួលអាកាសធាតុព្រមទាំងគ្រោះមហន្តរាយធម្មជាតិបាទតាមឯកឧត្តមបណ្ឌិតអៀងសផល្លៃតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានលើកឡើងថាការលើកកម្ពស់គុណភាពបរិស្ថានមានសារៈសំខាន់ដើម្បីសុខុមាលភាពសវត្ថិភាពរបស់ប្រជាជននៅក្នុងមហាអនុតំបន់ទន្លេមេគង្គដើម្បីលើកកម្ពស់ពីគុណបរិស្ថានល្អមិនមែនត្រឹមតែសម្រាប់បរិស្ថានប៉ុណ្ណោះទេប៉ុន្តែវាក៏បានជួយដល់បញ្ហាសុខភាពសាធារណៈនិងតំបន់ទាំងមូលក្នុងឱកាសនោះលោកស្រីហ្វាទីម៉ាយ៉ាស្មីនអនុប្រធានធនាគារអភិវឌ្ឍន៍អាស៊ីឬហៅកាត់ថា ADB បានទទួលស្គាល់ថាមហាអនុតំបន់ទន្លេមេគង្គឬហៅកាត់ថា GMS ពិតជាតំបន់ដែលសម្បូរទៅដោយធនធានធម្មជាតិបេតិកភណ្ឌវប្បធម៌និងសក្តានុពលសេដ្ឋកិច្ចលោកស្រីបានបន្ថែមទៀតថាមហាអនុតំបន់ទន្លេមេគង្គឬហៅកាត់ថា GMS ក៏ជាតំបន់ដែលងាយរងគ្រោះកាន់តែខ្លាំងឡើងចំពោះផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុបញ្ហាប្រឈមដែលកំពុងជួបមានដូចជាការឡើងសីតុណ្ហភាពនិងការប្រែប្រួលអាកាសធាតុជាដើម ADB ទទួលស្គាល់នូវតម្រូវការសំខាន់សម្រាប់សកម្មភាពបន្ទាន់និងរួមគ្នាឲ្យបដិញ្ញាចិត្តក្នុងការជួយដល់ប្រទេស GMS ក្នុងដំណើររបស់ពួកគេឆ្ពោះទៅរកការអភិវឌ្ឍប្រកបទៅដោយចីរភាពគឺមិនផ្លាស់ប្ដូរទេគូឲ្យដឹងផងដែរថាប្រទេសកម្ពុជាបានដាក់ទូនីតិយ៉ាងសំខាន់ដើម្បីរៀបចំប្រកបទៅដោយនិរន្តរភាពបរិស្ថាននៅពេលអនាគតគោលនយោបាយដើម្បីការពារបរិស្ថានលើកកម្ពស់ការអភិវឌ្ឍបៃតងនិងធនធានធម្មជាតិជាពិសេសយុទ្ធសាស្ត្រចត្រាលើវិស័យបរិស្ថានឆ្នាំ2023ដល់ឆ្នាំ2028ដើម្បីដោះស្រាយការប្រែប្រួលអាកាសធាតុ Dragon Premium Dark Beerស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព